មិនស្មាននាតាលីតុងធ្លាប់ដេកយំបីថ្ងៃព្រោះត្រូវគ្រូផ្នែកកុនស្តីថាសម្តែងអន់ជាសម្រាមថ្មីៗនេះតារាសម្តែងស្រីប្រចាំប៉ុស្តិ៍ទូរទស្សន៍ TVB នាងនាតាលីតុងបានបង្ហាញវត្តមានក្នុងកម្មវិធីមួយរបស់ ដើម្បីនាងអាចផ្លាស់ប្តូរខ្លួនឯងបានមុនបង្ហាញខ្លួនក្នុងខ្សែភាពយន្តដ៏ល្បីរបស់ទូរទស្សន៍ TVB រឿងMy Unfair Lady នាងនាតាលីបានទម្លាក់ឲ្យដឹងទៀតថានាងធ្លាប់បានធ្វើដំណើរទៅប្រទេសម៉ាឡេស៊ីដើម្បីទទួលការណែនាំវឹកហាត់ពីសាស្ត្រាចារ្យផ្នែកកុំស៊ីនជាតិបារាំងម្នាក់ឈ្មោះថាហ្វីលីបកូលឿដែលលោកជាញឹកញាប់តែងតែបើកកម្មវិធីវើកសបនានាក្នុងប្រទេសនោះលោកសាស្ត្រាចារ្យហ្វីលីបគឺជាគ្រូផ្នែកក
ឯងកែប្រែសមត្ថភាពខ្លួនឲ្យបានល្អប្រសើរណតលៀននិយាយទាំងអត់លះលៀមថានាងចាំថានាងធ្លាប់ដេកយំអស់រយៈពេល3ថ្ងៃអំឡុងពេលចូលសិក្សាវគ្គខ្លីនោះដោយរូបនាងត្រូវបានលោកហ្វីលីបស្ដីឲ្យចុកចុកថានាងគឺសម្ដែងអន់ជើងសម្រាមទៅទៀតនាងបានរៀបរាប់ថាខ្ញុំមានអារម្មណ៍ថាខ្ញុំអន់ជើងធូលីនៅលើឆាកទៅទៀតហើយខ្ញុំមិនដែលដឹងសោះថាការសម្ដែងរបស់ខ្ញុំគឺអន់ដល់ថ្នាក់នេះសោះណាតាលីបន្តទៀតថាខ្ញុំពិតជាអន់ចិត្តខ្លាំងមែននៅពេលនោះប៉ុន្តែប្រសិនបើយើងជឿជាក់លើការបង្រៀនរបស់គាត់នោះយើងនឹងអាចឆ្លងកាត់ឧបសគ្គនេះបានហើយគាត់នឹងធ្វើការបង្រៀនយើងបានយ៉ាងល្អបំផុត